បើច្រត់ជាសម្លក់ទាំងងន់ឲ្យមានសុខភាពល្អគឺយើងហូបទឹកបន្លែហើយនឹងហូបផ្លែឈើឲ្យបានច្រើនឬមួយក៏កូនបងប្អូនអ្នកគ្នាអត់សូវចេះហូបបន្លែក៏បងប្អូនអ្នកគ្នាអាចធ្វើទឹកបន្លែដូចខ្ញុំបានដែរហើយចំពោះទឹកបន្លែនេះគឺមានផ្ទីមានស្លឹកបាសមានល្ពៅនិងមានការ៉ុតហើយបើសិនជាបងប្អូនអ្នកគ្នាចង់បានរសជាតិផ្អែមគឺយើងដាក់ផ្លែការ៉ុតនិងផ្លែល្ពៅច្រើនប៉ុន្តែទឹកបន្លែរបស់ខ្ញុំនេះគឺខ្ញុំយករសជាតិសាបហើយការ៉ុតនិងផ្លែល្ពៅរបស់ខ្ញុំគឺខ្ញុំដាក់តិចជាងស្លឹកបាសហើយនិងផ្ទីឥឡូវនេះយើងធ្វើការមកដាំទឹកដើម្បីស្ងោរផ្លែល្ពៅនិងផ្លែការ៉ុតមុនគេដោយសារតែជាប្រភេទបន្លែរឹងយើងបង់អំបិលចូលបន្តិចដើម្បីឲ្យមានរសជាតិចាហើយនេះយើងធ្វើការដាក់ការ៉ុតនិងផ្លែល្ពៅចូលមកពេលដែលយើងដាក់ចូលទៅហើយឥឡូវនេះល្ពៅយើងគឺមើលទៅក៏ពុះដែរលើហើយខ្ញុំស្ទើរទឹកគឺខ្ញុំទៅដាក់ទឹកថែម2កែវទៀតទៅខ្ញុំអត់ចង់បានខាប់ទេខ្ញុំចង់បានទឹកបន្លែរបស់យើងរាវល្មមឥឡូវនេះល្ពៅជាមួយនឹងការ៉ុតរបស់យើងគឺបានឆ្អិនល្មមអញ្ចឹងយើងធ្វើការទៅដាក់ស្លឹកបាសនិងផ្ទីចូលចំពោះទឹកបន្លែនេះគឺជំនួយដល់សុខភាពយើងបានច្រើនមែនទែនជំនួយការបន្តបងហើយនឹងមានវីតាមីនច្រើនបើសិនជាកូនបងប្អូនគ្នាអត់សូវចេះញ៉ាំបន្លែឬក៏បន្លែឈើអាចគៀបឬក៏ស្ងោរយកធ្វើទឹកបន្លែដូចខ្ញុំចឹងក៏បានដែរឥឡូវយើងយកម៉ាស៊ីនបាត់ឌីស្នីយកមកប្រើយើងចុចមុខងារចុះក្រោមគឺម៉ាស៊ីនរបស់យើងគឺខ្លាំងមកមកចាំទៅសេរីលឿនទៀតក៏បានដែរពេលដែលមកល្អគឺយើងធ្វើការចុចឡើងលើវិញគឺកន្លែងបាត់ចំពោះទឹកបន្លែនេះគឺអត់ពិបាកហូបទេបងប្អូនគ្នាគឺស្រួលហូបអត់មានធំក្លិនទេតែរសជាតិខ្ញុំធ្វើនេះគឺរសជាតិសាបអញ្ចឹងបងប្អូនអ្នកគ្នាបើចង់បានរសជាតិផ្អែមគឺដាក់ផ្លែល្ពៅដាក់ផ្លែការ៉ុតច្រើនអញ្ចឹងរសជាតិគឺផ្អែមដោយសារតែជាតិផ្អែមមកពីផ្លែល្ពៅផ្លែការ៉ុតបើសិនជាកូនបងប្អូនអ្នកគ្នាអត់ចូលចិត្តញ៉ាំបន្លែផ្លែឈើគឺអាចធ្វើទឹកបន្លែដូចខ្ញុំចឹងបានឬមួយក៏គេផ្លែឈើឲ្យគាត់ហូបយកទឹកចំពោះហាងខ្ញុំគឺមានលក់ម៉ាស៊ីនកិនទឹកក្លុកហើយនិងម៉ាស៊ីនគៀបទឹកផ្លែឈើគៀបកាក់ផ្សេងអាចឆាត់ចូលពេកសាកសួរព័ត៌មានបន្ថែមបានឬមួយក៏ឆ្នាំងបាយបច្ចេកទេសស្ករអរគុណបាយបាយ